OK ស្រីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងមករកព្រៃហ៊ីសាព្រៃសុទ្ធថ្ងៃនេះយើងមករកបេះគុយក៏ប៉ុន្តែការបេះគុយរបស់យើងហ្នឹងគឺអត់ឃើញមានគុយទុំទេគឺឃើញតែគុយខ្ចីនៅលើដើមដូច្នោះយើងកំពុងតែរកមើលម្ដងទៀតតែសួរថាមកម៉ានេះមកតែម្នាក់ឯងទេបើមកពីរនាក់មានអ្នកកាន់កាមេរ៉ាឲ្យហើយមើលទៅ ម្ដុំនេះកាលមុនសបកគុយហើយจะមកខុសប្លុកឃើញនៅខាងនោះមិញមានគុយខ្ចីប្រហែលជាមួយដើមណាច្រើនផងដែរហើយជាខ្ទង់2 3សប្តាហ៍ទៀត2សប្តាហ៍ទៀតវាផ្លែហើយមិនផ្លែហើយទេសំទោសវាទុំអញ្ចឹងឥឡូវយើងនេះអាដារ៉ូពេញហ្នឹងហើយ ម្ដុំនេះវាមានដើមគុយតែវាខ្ពស់ខ្ពស់ពេកនៅលើនោះនោះមើលអាផ្លែពីច្រើនដើមគុយវាឡើងវាប្រភេទដើមវល្លិអញ្ចឹងទៅវាឡើងតាមដើមពួកដើមខ្ពស់ខ្ពស់បើសិនបើយើងបានឡើងលើចុងឈើហើយយើងមើលខាងឡើងដើមឈើណាខ្ពស់យើងមើលទៅអូមើលវាលេចឆាប់ឃើញ តែនេះដូចជាអត់មានដើមច្រើនទេហើយក៏វាអត់មានផ្លែត្រូវបេះនេះដើមនេះមួយមួយដើមគុយក៏អត់មានផ្លែតែក៏អត់មានដែរចាំមើលទៅរកមើលក្រោយអង្គរតូចទៀតអានេះវានៅក្បែរអង្គរទេនៅក្បែរកាសិនអង្គរដូចគ្នាវាគ្រាន់តែចេញពីកែងកាសិនអង្គរមកនោះចោះមកចូលព្រៃហ្នឹងឯងចឹងវាអត់មានផ្លែទុំទេអ្នកនរគ្នាចាំមើលខ្ញុំដើររកមកស្ទូទៀតសិនបើរកឃើញផ្លែទុំកន្លែងណាមានតែខ្ញុំថតអ្នកនរគ្នាមើលតែខ្ញុំគិតថាម្ដុំនេះក៏តាគៀកខែចូលឆ្នាំអីអានេះថាចាតុងដើមខែ4អីបានសម្បូរផ្លែចានេះតំដើមខែ3ទេចឹងវាអត់សូវមានផ្លែទេនៅហ្នឹងមិនថាវាអត់សូវមានផ្លែវាអត់តន់ទុំតែបើសិនបើដើមខែ3ហាដើមខែ4ហ្នឹងបានសម្បូរផ្លែទុំច្រើននៅម្ដុំហ្នឹងមួយទៀតខ្ញុំក៏មកដើរមើលរកមើលកន្លែងហើយស្រួលយើងមកថ្ងៃក្រោយទៅតែភាសាគឺយើងមកយឺតគេអាចមកមុនយើងគេបេះអស់ហើយកន្លែងហ្នឹងនេះកន្លែងនេះខ្ញុំឈប់ម៉ូតូនេះនេះកន្លែងម៉ូតូខ្ញុំកន្លែងម៉ូតូខ្ញុំកន្លែងនេះខ្ញុំឈប់ម៉ូតូនេះអូនេះមកម៉ែកមកម៉ែកហ្នឹងសាច់ដើមគុយហើយវាផ្លែវាមានតែខ្ចីខ្ចីហ្នឹងមកខ្ញុំស៊ូមមើល។